លោកយាយគ្រូធម្មចារដើម្បីធ្វើការបកស្រាយចំណពោហ្នឹងហើយគណៈហ្នឹងហើយញាតិញោមហើយដូចញាតិញោមពុទ្ធបរិស័ទបានដឹងហើយថាកម្មវិធីនៅពេលដែលញាតិញោមតេជោមើលអញ្ចឹងវាតែងតែមានសម្លេងកងអញ្ចឹងយើងជំរាបប្រាប់ណាឲ្យហើយពេលញាតិញោមអញ្ជើញតេជោមើលហ្នឹងគឺញាតិញោមសុំនៅឲ្យឆ្ងាយពីវត្ថុប៉ុណ្ណាបើសិនជាញាតិញោមនៅចិត្តវត្ថុនឹងមានសម្លេងកងអញ្ចឹងញាតិញោមនៅឲ្យឆ្ងាយពីវត្ថុបន្តិចហើយយើងតំណាក់តំណងគ្នាតាមទូរស័ព្ទវិញមិនប៉ុណ្ណាឲ្យចាំដល់ពេលដែរតែចាំដល់ពេលដែលញាតិញោមសាកសួរសំណួរហើយចាំញាតិញោមនឹងទៅស្ដាប់ការបកស្រាយតាមវត្ថុវិញមិនប៉ុណ្ណាហ្នឹងហើយញាតិញោមគណៈដូច្នេះដោយខ្ញុំកណាអាត្មាភាពលើកឡើងហើយថាយប់ហ្នឹងយើងបើកប្រព័ន្ធទូរស័ព្ទបើអញ្ចឹងយើងមានទូរស័ព្ទ3ខ្សែចាំបងប្អូនណាដើម្បីឲ្យញាតិញោមហ្នឹងធ្វើការអញ្ជើញតាទេចូលមើលសាកសួរនៅក្នុងកម្មវិធីចាំបងប្អូនកណាដែលយើងមានណាយើងមានទូរស័ព្ទ3ខ្សែចាំបងប្អូនណាគឺយើងមានខ្សែទី1គឺ092 773987បងណា092 77 3987ចាំបងប្អូនខ្សែទី2គឺយើងមាន0ណា15 60 88 83បងណា015 60 88 83បងខ្សែទី3គឺ097ហាពី99 915ប៉ុណ្ណា097ហាពី99 915ប៉ុណ្ណាលេខទូរស័ព្ទទាំង3ខ្សែព្រះករុណាម្ចាស់ញាតិញោមអាចអញ្ជើញទេចូលមកក្នុងកម្មវិធីដោយមានខ្ញុំគណៈអាត្មាភាពគឺជាអ្នកទទួលនៃប្រព័ន្ធទូរស័ព្ទនេះតែម្ដងចាំបងប្អូនណាឥឡូវនេះក៏ឃើញថាមានញាតិញោមគាត់អញ្ជើញតេចូលមកណានឹងធ្វើការភ្ជាប់ទៅញាតិញោមតែម្ដងចំណពរគ្នានីតិបដិបត្តិសមថកម្មដ្ឋានសូមចម្រើនពរអឡូសូមចម្រើនពរញោមអូដាច់ទៅវិញហើយចម្រើនពរណាស់នឹងញាតិញោមអាចអញ្ជើញតេចូលមកក្នុងកម្មវិធីបានម្ដងទៀតចាំមើលបងណាយើងនឹងរងចាំទទួលបងណាឥឡូវសុំទទួលញាតិញោមឡើងវិញបងហ្នឹងហើយសុំចម្រើនបងអាឡូសុំចម្រើនបងអបាសិកាអបាសិកាឈប់សិនអបាសិកាដោយសារតែដូចអត់សូវលឺយើងអត់ដឹងលឺវិញហើយបើសុំអញ្ជើញមានប្រសាសន៍បើលឺវិញហើយបើចាំបងនៅឲ្យឆ្ងាយពីវត្ថុបងណាស់ហ្នឹងហើយខ្ញុំគណៈអត់មានបានវត្ថុផងខ្ញុំក៏ຕົកស្ងាត់តាបងនឹងហើយបើអត់អីទេឥឡូវអញ្ជើញមានប្រសាសន៍មកបងអញ្ជើញមកពីណាជួបអីបងខ្ញុំដល់បងខ្ញុំឡាសូមមកតាមដើម្បីសូមប្រគេនបងអញ្ជើញបងបានតែក៏អត់ទេស្អងចាស់អូសាធុសាធុបង
ថ្ងៃនេះគឺថ្ងៃឧបោសថខ្ញុំស្នាបានមកពេញហើយនៅនេះក៏តាមផង5យ៉ាងគឺសធាតលសន្តៈបញ្ញាជាចក្ខុខ្ញុំស្នាបានមកពេញហើយនៅក្នុងថ្ងៃនេះបតោងនៅប្រទេសចំពោះព្រះអង្គចាក់ព្រះព្រះអង្គនឹងចែកជូនអើយទីទៅបានលោកយើងគ្រូគឺទីអង្គនឹងទៅជូនបានលោកអានវិញអង្គនេះដែលកំពុងតែស្ដាប់លើក្នុងពេលនេះផងដែរសូមព្រះថាទទួលអានអូសាធុសាធុបងហ្នឹងហើយបងណាព្រះអង្គចាក់ព្រះតទៅគណៈសូមមានជំនួយលោកគណៈនេះសូមអរគុណក្នុងប្រកាសបាទបាទគណៈព្រះអង្គវិញនឹងមរិកម្មចោលដំណើរចេញចូលនោះមកសបកចឹងទៅគឺចិត្តនឹងស្ងប់ត្រឹមអត់ទេចិត្តស្ងប់ខ្ញុំគណៈក៏ដឹងស្គាល់នៅក្នុងចិត្តស្មារឧបេថាស្មារស្មារកំឡុងមើលចិត្តនៅចិត្តដាក់ក្នុងអារម្មណ៍កំឡុងមើលអារម្មណ៍នៅអារម្មណ៍ដាក់ក្នុងចិត្តកំឡុងមើលចិត្តនៅចិត្តដាក់ក្នុងអារម្មណ៍កំឡុងមើលអារម្មណ៍នៅពេលដែលកំពុងកំឡុងមើលអារម្មណ៍ចាក់កាន់តែមកចូលតែតែនឹងវាមានសកលពុកខ្មៅហើយតែនឹងវាឈរធ្វើក្បាលនេះនៅដល់ពេលនិមិត្តខុនតែតែចឹងទៅក្នុងចិត្តក្នុងអារម្មណ៍ក្នុងកណានឹងគាត់ដឹងស្ទាន់ព្រៀងថាក្នុងកណានឹងជាប់តាចិត្តតែហើយតែនឹងវាឈរធ្វើក្បាលនេះនៅនេះនឹងជាថាតែនេះវាអត់ដឹងទៅស្គាល់ព្រះអង្គឬអត់មានដឹងបាត់បុណ្យគុណទៅអង្គល្អសោះបាននៅក្នុងពេលដឹងទាំងអារម្មណ៍សត្វកាយនឹងទៀតហើយក៏ដឹងហើយអញ្ចឹងនឹងដឹងក៏បាត់ទៅហើយខ្ញុំកណាហ្នឹងក៏ញាក់មកកម្លាំងនៅក្នុងអារម្មណ៍វិញមកដល់ពេលបានមកច្បាស់ខ្ញុំកណាក៏ចម្រើនវិបស្សនាដាក់ប្រកម្មឋានមកអញ្ចឹងណាព្រះអង្គបានតើបាសិកាបងនិយាយគ្រូទទួលគាត់បានទេបងបានឮថាឃើញសត្វឆ្កែប៉ុន្តែឃើញបានផងគណៈមានអីអាចសួរគាត់ទៅគាត់ថាខ្ញុំនឹងបន្តទៅព្រះអង្គនឹងជួយលោកយាយជួយមកជួយអាចារ្យផងអាចារ្យបានរកតែច្បាស់ខាងទៀតខ្ញុំគណៈជំនាញនៅអ្នកតាមមានជំនាញលោកយាយជួយបងសាធុសាធុបងសូមអរគុណសម្រាប់យមបាសិកាបងនឹងហើយប៉ុន្តែដូចជារៀងឮមានសម្លេងប៉ុណ្ណានឹងប្រហែលជាគាត់នៅចិត្តខ្នល់ផ្ទះគាត់នៅចិត្តខ្នល់ហ្នឹងហើយគណៈញាតិញោមពុទ្ធបរិស័ទបើនៅតែមានឱកាសអាចអញ្ជើញទេមកក្នុងកម្មវិធីបានជាបន្តបន្តទៀតបើតាមស្ដាប់សម្លេងដោយឧបាសិកាស្រីមាសបើហ្នឹងហើយស្រីមាសហ្នឹងហើយបើគាត់ធ្លាប់បដិបត្តិកន្លងមកច្រើនហើយដែរហ្នឹងហើយគាត់ចង់សួរពីឆ្កែខ្មៅហ្នឹងយ៉ាងម៉េចទៀតច្បារអំពរគាត់ឃើញឆ្កែខ្មៅនិមិត្តនឹងបរកម្មទៅស្ងប់ទៅសោះឃើញឆ្កែខ្មៅហ្នឹងហើយបន្តមកនេះខ្ញុំស្នាស្ដាប់អត់បានញាតិញោមពុទ្ធបរិស័ទបើនៅតែមានឱកាសអាចអញ្ជើញទេចូលមកក្នុងកម្មវិធីបានជាបន្តបន្តទៀតបើហើយញាតិញោមក៏អាចដើម្បីក្នុងការខមមិនសាកសួរតាមបណ្ដាញសង្គម Facebook Page ដែលយើងកំពុងតឡាយផ្ទាល់នេះផងដែរចំណុចប៉ុណ្ណាហើយបើសិនជាញាតិញោមអត់អញ្ជើញទេចូលមកទេនឹងជូនលោកយាយគ្រូយើងបកស្រាយបដាសិនលោកយាយគ្រូថាតម្រង់តែញាតិញោមគាត់អញ្ជើញទេចូលមកបើឥឡូវសូមអញ្ជើញបើសូមអញ្ជើញបកស្រាយបងកណាខ្ញុំកណាសូមនមស្ការថ្វាយបង្គំព្រះម្ចាស់ទាំង3ប្រងក្នុងបន្ទប់សាជាទីគោរពជាទីស្គាល់គង់គួរក្នុងជាបឋមនឹងខ្ញុំកណាក៏សូមអ
ឱនកាយថ្វាយបង្គំដល់ព្រះរតនត្រ័យទាំង3មានគុណពុទ្ធរតនៈធម្មរតនៈប្រសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមនមស្ការថ្វាយបង្គំដល់ព្រះអង្គម្ចាស់គូបឋមវិបស្សនាសម្មន្ទឿនកេតុធម្មោជាទីគោរពជាទីសក្ការៈគង់ខ្ពស់សូមនមស្ការក្រាបថ្វាយបង្គំដល់ព្រះអង្គម្ចាស់គ្រូព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធរៈនៃបរិជនជាកម្ពុជាជាទីគោរពជាទីសក្ការៈគង់ខ្ពស់ពីចម្ងាយដោយក្តីកោតក្រែងនិងព្រះអង្គម្ចាស់គ្រូអនុប្រធានគ្រប់គ្រប់ព្រះអង្គព្រមទាំងមន្ត្រីសង្ឃគ្រប់ឋានានុក្រមប្រធានរាជវិធារៈគ្រប់ព្រះអង្គជាទីគោរពជាទីសក្ការៈតាមបណ្ដាញ Facebook ផងដែរទីណាជារាជសួរដល់មហាបាទកៅសុខអ៊ីមជាទីរំអានដល់គង់ខ្ពស់និងលោកយាយលោកតាសិលវណ្ណលោកយាយសិលវតីបាសកបាសការទាយុតិការយុវជ័យយុវជនយុវតីទាំងអក្នុង24ខេត្តក្រុងក្នុងមជ្ឈមណ្ឌលនានាទាំងក្នុងប្រទេសទាំងក្រៅប្រទេសជាទីនឹករលឹកនៅក្នុងរាត្រីនេះនាងខ្ញុំកណាត្រូវបកសំណួរចម្លើយញាតញោមពុទ្ធបរិស័ទដែលបានឆ្ងល់ត្រង់កិច្ចបដិបត្តិក្នុងសិលក្តីក្នុងសមាធិក្តីក្នុងវិបស្សនាក្តីទៀតណាដែលយើងបានបដិបត្តិកន្លងមកបានឃើញអ្វីខ្លះដូចជាឧបាសិកាស្រីមានអបាយមិញអញ្ចឹងតែជាអ្នកប្រណិប័តយូរមកហើយក៏បានស្ងប់ឃើញថាគាត់បានបរកម្មដង្ហើមចេញចូលទៅក៏មានសេចក្តីស្ងប់ទៅស្ងប់ទៅរហូតដល់បានឃើញនិមិត្តរឿងនិមិត្តនៅក្នុងព្រះកម្មដ្ឋាននេះនាងខ្ញុំកាណាក៏ឆ្លាក់សម្ដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទអ្នកបដិបត្តិណាបានយល់និមិត្តដែលយើងក្នុងកម្មដ្ឋានដែលមាននិមិត្តបរកម្មនិមិត្តនិងឧបការនិមិត្តបតិភិកនិមិត្តនោះមាន22កម្មដ្ឋានចា៎គឺកម្មដ្ឋាននោះមានកសិណ10ព្រមទាំងកាយកតាសតិនោះ1នេះអសុប10ហើយនិងអនាបា22កម្មដ្ឋាននេះមាននិមិត្តជាអារម្មណ៍អញ្ចឹងឧបាសិកាសំនួរឧបាសិកាអំបញ្ញមិញនេះក៏ដូចជានៅក្នុងការដែលគាត់ថាបរកម្មនិមិត្តដង្ហើមចេញចូលទូស្ងប់ទៅក៏ឃើញនិមិត្តឃើញឆ្កែខ្មៅហើយគាត់ដឹងអារម្មណ៍ឆ្កែនឹងទៀតអញ្ចឹងមានន័យថាកម្មដ្ឋាននេះវានៅក្នុងប្រពុទ្ធដីកាលោកឲ្យយើងយកកម្មដ្ឋានក្នុងសិន10អសុប10ឬមួយកាយកតាសតិមួយនិងអនាបា1ដែលមាននិមិត្តជាអារម្មណ៍ដែលយើងមានបរកម្មនិមិត្តអញ្ចឹងការបរកម្មនិមិត្តនេះដូចឧទាហរណ៍ថាឧបាសិកានឹងចម្រើនអសពឬចម្រើននៅកសិនឬក៏ដង្ហើមចេញចូលដោយបារកាបរកម្មដង្ហើមចេញចូលនឹងក៏ស្ងប់ទៅអញ្ចឹងការស្ងប់ស្ងាត់នៃចិត្តនិងអារម្មណ៍នោះនៅក្នុងកម្មដ្ឋានដែលអាណាបានសតិនឹងស្ងប់ដល់រហូតបានឧបចារៈឬក៏អបណានេះវាជាការស្ងប់ក្នុងអារម្មណ៍តែមួយចិត្តតែមួយដែលមិនមានរាយមាយណានៅក្នុងការស្ងប់ទៅល្អិតទៅស្ងប់ទៅរហូតតដល់ស្ងប់ឈឹងសូន្យมันមានចិត្តมันមានអារម្មណ៍ខាងក្រៅនឹងមកច្បុកច្បល់ទីណាហើយរឿយរឿយរឿយយើងទៅរហូតពីឧបចារៈទៅអបនានេះផ្នែកអនាបាតែបើសិនជានេះមាននិមិត្តអនាបាច្រើនសន្តានបែបសន្តាននោះជាពណ៌កាតវណ្ណរូបនឹងមានពណ៌លឿងពណ៌ខៀវអីជាដើមអញ្ចឹងក៏យើងមិនជាប់ចិត្តនឹងវណ្ណរូបនោះដែរមិនពណ៌នោះដែរទីណាឲ្យយើងគិតតែក្នុងដង្ហើមដឹងតក់តក់ស្ងប់ចឹងដើម្បីយកក្នុងការដែលយើងឈានចូលទៅរកអុពីខាចិត្តនេះការដែលយើងស្ងប់ហើយនឹងយើងត្រូវតោងយកអុពីខាចិត្តរៀនហាត់វឹករកអុពីខាចិត្តហ្នឹងដោយសារថាកាលទី1គឺបរកម្មជីវ័នចិត្តនេះបរកម្មហ្នឹងដូចយើងបរកម្មចេញដឹងចូលដឹងរហ័មចេញចូលអញ្ចឹងទី2ហ្នឹងឧបចារៈជីវ័នទី3ហ្នឹងគេហៅថាអន្តឡោមជីវ័នទី4ហ្នឹង
គោត្រភូជីវ័នទី5ហ្នឹងឧបេខាការដែលយើងស្ងប់ដូចឧបាសកាមានប្រសាសន៍អំបាញ់មិញនេះយើងច្រាបគាត់ចម្រើនទាំងហើមចេញចូលទៀតទេណាអត់ស្ងប់ទៅចិត្តគាត់នឹងស្ងប់ទៅនិមិត្តឃើញឆ្កែខ្មៅអាត្រង់នេះបើយើងសិនជាថាក្នុងព្រះកម្មដ្ឋានវាអត់មានមានតែពណ៌បើពណ៌មានមែនទេណានៅក្នុងមនៈរូបនឹងតែបើសិនជាស្ងប់ទៅស្ងប់ទៅបែរឃើញឆ្កែខ្មៅយើងកុំពិចារណានឹងសត្វបើយើងពិចារណាក៏ត្រូវប៉ុន្តែឲ្យយើងពិចារណាឲ្យតន់នៅក្នុងការកិច្ចដែលយើងបានពិចារណាត្រេះរិះនឹងចារណាថាទោះបីជាមនុស្សសត្វលើលោកនេះទាំងអស់នេះក៏ឃើញជាតែរបស់ជាអនត្តាទាំងអស់នេះវាជាបានកសលផលបុណ្យនោះរហូតដល់យើងចិត្តយើងនឹងបានចាក់ធ្លុះឃើញនៅអនិច្ចំទុក្ខអនត្តាផងនេះវាជារបស់មិនទៀងមិនថាមនុស្សមិនថាសត្វជើងបួមិនថាសត្វជើងពីរទេបានការពិចារណាអញ្ចឹងបានផលប្រយោជន៍ខ្លាំងណាស់ដូចឃើញនៅអនិច្ចំមិនទៀងទុក្ខំជាទុក្ខអនត្តាសូន្យទាំងសត្វទាំងមនុស្សជារបស់ដែលសម្រាប់កាយបែកធ្លាយអានេះវាមានប្រយោជន៍ដល់វិបស្សនាទៀតហើយបើយើងសិនយើងបរកម្មនិមិត្តអង្គពីកសិនដីទឹកភ្លើងខ្យល់ឲ្យយើងឃើញពិតជាដីនេះនៅក្នុងតាមបរកម្មឧបកហនិមិត្តបរិភកនិមិត្តនឹងឲ្យយើងបរកម្មនៅក្នុងនឹងទៅដីបាថ្វីដីនឹងឲ្យប្រកាសជាដីអបោតទឹកប្រកាសជាទឹកទេណាហើយនឹងតែជួភ្លើងវាយោធាតខ្យល់អីហ្នឹងឲ្យឃើញទាំងអស់នេះឯងហើយនឹងពណ៌ខៀវលឿងក្រហមសនីលកសិនបេតកកសិនទៀតតកសិនហុលុយតកសិននេះជាដើមអញ្ចឹងឥឡូវកកសិននេះហ្នឹងឲ្យឃើញមួយម្ដងមួយម្ដងឲ្យជាក់ច្បាស់នៅក្នុងចិត្តដែលយើងមនោទ្វារដែលយើងទទួលស្គាល់នៅពណ៌នៅកសិនទាំងនោះក្នុង10ហ្នឹងក្នុងមនោទ្វារតែម្យ៉ាងរហូតដល់បតិភិកកតិមិត្តកើតឡើងវាទន្ទឹមស្មើនឹងយើងឆោងយកហັດរៀនអពេខាចិត្តអានេះនៅក្នុងកម្មដ្ឋានដែលមាននិមិត្តជាអារម្មណ៍ជំរាបបាសកាស្រីមានថាបើសិនជាខុសពីប្រពុទ្ធិកាយើងកុំយកអីវាមិនអត់ប្រយោជន៍ហើយក៏វាមិនមានប្រយោជន៍ដែរបានមកយើងពិចារណាដូចខ្ញុំបាញ់មិញហ្នឹងដូចថាគាត់ឃើញឆ្កែខ្មៅអីអញ្ចឹងទៅដឹងអារម្មណ៍សពបែបសពយ៉ាងហ្នឹងអារម្មណ៍វាទៅជាប់នឹងសត្វទៅហើយវាមិនជាប់នឹងព្រះកម្មដ្ឋានឡើយអញ្ចឹងយើងយកទៅកម្មដ្ឋានដែលមាននិមិត្ត22ជាអារម្មណ៍ដូចជាកម្មដ្ឋានសព10នឹងអាណាបានសតិនឹងកាយកត្តាសតិនឹងមានអកសាពីនឹងឯងបើថាសក់ឲ្យសក់អីចឹងទៅប្រកបអានឹងក្នុងព្រះកម្មដ្ឋានទាំង22នឹងដែលមាននិមិត្តជាអារម្មណ៍ណាបាសកាអញ្ចឹងនិមិត្តឆ្កែនេះវាមិនខុសអីប៉ុន្តែយើងអត់បានមានក្នុងកម្មដ្ឋានទេបើសិនជាថាមានក៏ខុសទៀតពណ៌ឆ្កែនឹងក៏អត់មាននៅក្នុងកសិន10ទេចាមានតែខៀវលឿងក្រហមសតែប៉ុណ្្នឹងឯងអញ្ចឹងអារម្មណ៍នឹងយើងទៅជាប់នឹងសត្វឆ្កែនឹងហើយពណ៌ខ្មៅនឹងអីហ្នឹងទៅវាប្រជាពីកម្មដ្ឋានដែលយើងកំពុងតែស្ងប់បើយើងស្ងប់ក្នុងអាណាបាឲ្យស្ងប់ទៅវិមុតទៅរលាស់ទៅដើម្បីឈងយកពេលខាវខាត់យកពេលខាចិត្តឲ្យស្មើស្មើចាហ្នឹងគាត់ក៏មានថាស្មើស្មើដែរទេណាស្មើស្មើមិនមែនស្មើនឹងឃើញឆ្កែឃើញនោះទេស្មើនឹងគឺស្មើប្រងើយកន្តើយមិនតោម្នោះមិនសោម្នោះមិនស្អប់មិនស្រឡាញ់ចិត្តនឹងស្មើប្រងើយកន្តើយហីហីនឹងហៅថាអូពេលខាចិត្តនៅក្នុងអពេខាក្នុងឈានទេណាបើនិយាយរួមទៅអពេខានៅក្នុងចតុត្តជានឬបញ្ចមឈានគេហៅថាឈាននោះអពេខានឹងអពេខាសម្រាប់កម្មដ្ឋានដែលយើងទៅអនុវត្តបដិបត្តិនឹងឧបាសកាស្រីមាសស្ដាប់ឲ្យបានអញ្ចឹងឆ្កែនឹងឃើញឲ្យក្រៅគិះចោលវាមិនមានអ្វីដែលសំខាន់បើយើងចេះមានបញ្ញាតន់ដែលយើងប្រើបញ្ញាថាឆ្កែក្តីសត្វក្តីមនុស្សក្តីទូទាំងសកលលោកជារបស់ដែលមិនទៀងអនិច្ចទុក្ខអនត្តាសូន្យបានតែគំឃើញឲ្យបែកធ្លាយទៅវិញពណ៌ត្រៃបែកគ្នាទៅវិញអានេះបានចំណេញនៅក្នុងធរអនិច្ចំទុក្ខអនត្តានេះអញ្ចឹងបាសកាវាមិនខុសហើយក៏វាមិនត្រូវដែរទៀតណាក្នុងការឃើញឆ្កែនេះស្ងប់ទៅស្មើស្មើអារម្មណ៍គាត់ស្ងប់ទៅក៏កើត
គាត់បរកម្មនិមិត្តស្ងប់ហើយស្មើស្មើបានន័យថាចូលទៅពេលខាចិត្តហើយអញ្ចឹងទៅពេលការពង្រឹងទៅពេលខាចិត្តហ្នឹងមាន5ដូចនេះខ្ញុំកាលណាបានលើកឡើងអញ្ចឹងទី1គឺយើងបរកម្មជីវ័នដោយគាត់បរកម្មអញ្ចឹងទៅចេញដឹងចូលដឹងទៅហើមចេញចូលចេញចូលទៅក៏ធ្លាក់ទៅក្នុងឧបចារៈឧបចារៈធ្លាក់ក្នុងអន្តឡោមអន្តឡោមទៅគោត្រភូនឹងអូពេខាអាហ្នឹងគេហៅថាយើងដើរទៅតាមផ្លូវអូពេខាពង្រឹងអូពេខាចិត្តទេណាបាទបាទកុំឲ្យស្មើស្មើឃើញឆ្កែឃើញអីអញ្ចឹងទៅវាខុសប្រាជ្ញានឹងព្រះកម្មដ្ឋានមិនត្រូវបើនិយាយរួមទៅពុទ្ធិកាមិនត្រូវត្មងក្នុងវិសុទ្ធតមៈដែរនឹងអីដែរមិនត្រូវទេនិយាយតែកម្មដ្ឋាន22ដែលយើងបានចម្រើនហ្នឹងឲ្យត្រឹមត្រូវកសិន10កាយកតាសតិក្នុងកកសំ2អសប10និងអាណាបាណសតិនឹងឯងបើអាណាបាណសតិឃើញពន្លឺនិមិត្តរបស់អាណាបាដូចជាផ្សែងពុយហុយអីជាដើមអញ្ចឹងទៅក៏នៅបានត្រឹមឃើញក៏អស់ទៅក្នុងវណ្ណៈរូបនោះអាហ្នឹងអញ្ចឹងណាបាសកាណាថ្ងៃក្រោយលោកឃើញយ៉ាក់យកយ៉ាក់មកពិចារណាទៀតឬទៅខុសទៀតអញ្ចឹងអត់យកចាអត់យកទេប្រះចានព្រះកម្មដ្ឋានអញ្ចឹងយកតែកម្មដ្ឋានណាបើសិនជាបាសកាបរកម្មនឹងហាំចេញចូលឲ្យវាបានស្មើពេលខាទៅឈ្នួរពេលខាទៅការប្រឹងពេលខាតាមដែលខ្ញុំនិយាយមាន5យ៉ាងហ្នឹងបើអធិស្ឋានលោកយាយគ្រូដោយសារមានញាតិញោមជើញទេមកសូមទទួលគាត់សិនបើនីតិបដិបត្តិសមថកម្មដ្ឋានសូមចម្រើនពរណាចំណើនពអញ្ជើញទេមើលពីណាឈ្មោះអ្វីដែរពបាសកាឈ្មោះអីចាគ្រូស្ដាប់ខ្ញុំបានខ្ញុំអឺខ្ញុំខ្ញុំស្ដាប់សលេងអត់បានព្រោះសិស្សច្រើនពេកសំទោសអញ្ជើញប្រាជ្ញាចាខ្ញុំបងឈូតទេចាចាអូបងឈូតចាចាបងអាបាសកាឈូតចាចាស្ដាប់បានដែរបងចាចាចាំមានប្រសាសន៍មកបងចាចាខ្ញុំបានទៅដូចបាសកានេះដែរតែអាចទៅថាគេតាមតិចបងចម្រើនពីអីបងបងចម្រើនពីអាណាបាឬបងឥឡូវឥឡូវខ្ញុំចម្រើននៅអាណាបាសិននេះចាចាសិននេះចាចាចាព្រោះអត់តាំងចូលវិបស្សនាទេចាចាព្រះអង្គគ្រូថាឲ្យចាប់តាមអានលេងទៅណាចាចាអូនចាឥឡូវក៏ដាក់ភ្លេងទៅទៅជាអង្គចណាទៅជាអង្គពេញខ្លួនចណាទៅជាអង្គដល់ពេញដើមទ្រូងទ្រូងតាមប្រភេទអត់ដូចគ្នាទេក្នុងមួយថ្ងៃហ្នឹង3 4 3ដងអីហ្នឹងចណាជាជាអង្គជាជាក្នុងចាប៉ុន្តែច្រើនតិចពេញរាងកាយនឹងទៅគ្រូតិចដូចតកអញ្ចឹងចាជាចេញមកទឹកដូចតកគឺថាយើងនេះភ្នែកបិទភ្នែកទៅពលឹងភ្នែកហ្នឹងចាឃ្លឺដូចយើងដូចយើងពូលម៉ែត្រក្នុងភ្នែកនេះអញ្ចឹងចាបានបានទេគ្រូចាបានបងមានប្រសាសន៍ទៀតចាចាហើយដាក់ពេលខ្ញុំចាប់ពិចារណាដែរនឹងពិចារណាដូចថារូបនាមនិងរូបអីចឹងពិចារណាហើយចេះតែចាំអារម្មណ៍ឬថាមើលលោកធម៌ទាំង8ហ្នឹងលោកធម៌ទាំង8ចាតែពិចារណាលៀបយោសស្ដាល់តទៅពេលណាគ្រូចាចាហើយចេះពិចារណាខ្លួនឯងចឹងទៅហើយយ៉ាងទៀតណាភាពតិចមានតិភាពតិចណាគ្រូចាបងចាចាមានភាពតិចហើយនឹងនឹងចែកប្រចាំរូបនាមរូបនឹងទៅចាឃើញ
មានមានប៉ុណ្្នឹងឯងហើយតើហើយខ្ញុំចង់ថាបន្តមកស្ងប់ហើយអ្នកគ្រូស្ងប់ច្រើនដែរចាខ្លាំងហើយចាព្រោះតិចលើកលើកតិចលើកដល់តិចអត់លឺភ្នែកហ្នឹងតែនេះព្រោះខ្ញុំចង់បត់ខាងថា this a ដោយថាធ្វើខើ this a ទៅឃើញនឹងខ្ញុំចង់យកតិចស្ងប់នឹងសិនចាបងចាឥឡូវហ្នឹងខ្ញុំចង់យកចិត្តស្ងប់នឹងសិនតើខ្ញុំអាចទៅធ្វើអីទៅចម្រើនខាងអីចាបងចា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 តើប៉ុណ្្នឹងទេបងហ៎ចាចាបានចាអរគុណសុខចម្រើនបងចាចាញ់ចង់ពុំបកស្រាយជូនចាចាសុខចម្រើនបងបបសូមអរគុណបងណាញោមឧបាសិកាណាឈូតទៅប៉ុណ្ណានៅនៅណាវិញបងគាត់នៅភ្នំពេញមកប្រតិបត្តិនៅខណ្ឌតៃរលខែអត់ដែរខាននេះអូហ្នឹងហើយបងគាត់ល្អណាស់គាត់ប្រតិបត្តិបានច្រើនណាស់ហ្នឹងហើយបងឥឡូវនេះញាតិញោមពុទ្ធបរិស័ទនៅតែមានឱកាសអាចអញ្ជើញទេចូលមកក្នុងកម្មវិធីបានជាបន្តបន្តទៀតបោះដោយសារយើងនៅមានម៉ោងពេលប៉ុណ្ណាយើងនៅមានម៉ោងពេលច្រើនសម្រាប់ឲ្យញាតិញោមអញ្ជើញទេចូលមកហើយម្យ៉ាងទៀតញាតិញោមក៏អាច comment តាមបណ្ដាញសង្គម Facebook page ដែលកំពុងតឡាយផ្ទាល់នេះផងដែរញាតិញោមអាចសាកសួរបានដែរខ្ញុំកណាតាមភាពនឹងយកការសាកសួររបស់ញាតិញោមហ្នឹងជូនដល់លោកយាយគ្រូដើម្បីធ្វើការបកស្រាយចំណពរហ្នឹងហើយឥឡូវនេះដូចញាតិញោមស្ងាត់អត់តន់ជើញទេចូលមើលទេអញ្ជើញលោកយាយគ្រូបកស្រាយបណ្ដាបើសុំជើញបាទអរគុណហ្នឹងហើយបងចាសុំជម្រាបសួរទៅបងអបាសកាឆូតចឹងគាត់នៅភ្នំពេញហើយគាត់បានមកបដិបត្តិនៅក្នុងវគ្គខន្តីរៀងរាល់ខែមិនដែលខានទេទីណាហើយក៏កាលយើងបើកធុដងនៅក្នុងពុទ្ធមណ្ឌលហ្នឹងគាត់អញ្ជើញមកគាត់បានកើតធរហើយគាត់ទៅកើតនៅវត្តបទុមទៀតហើយគាត់អញ្ជើញមកពុទ្ធមណ្ឌលទៀតរឿយរឿយទីណារឿយរឿយជាបុគ្គលមួយដែលមានការព្យាយាមខ្លាំងមួយថ្ងៃក៏គាត់បាន3ភ្នែនដែរទៀតហើយនេះជាបុណ្យកុសលរបស់គាត់អញ្ចឹងតាមការបងអបាសិកាឆូតជាបងបាក់ភ្នែនទៅត្រជាក់ពេញរាងកាយគឺការដែលយើងចម្រើននៅក្នុងអានាបានុស្សតិស្ងប់យ៉ាងខ្លាំងតែងតែមានបំមោជៈនឹងជានិច្ចឬមួយក៏ឈានដល់បិតិសុខៈនឹងឯកតាអីជាដើមអញ្ចឹងណាបងការត្រជាក់ពេញរាងកាយហ្នឹងបើយើងនិយាយឲ្យចំទៅដូចយើងបានមានភាពមួយទៅជាធាតវិញគេហៅថាបានដូចយើងជួបប្រទានធាតទឹកអញ្ចឹងត្រជាក់ដូចទឹកកកអញ្ចឹងណាត្រជាក់ដូចទឹកកកអញ្ចឹងឲ្យអារម្មណ៍ចេះតែស្ងប់ទៅបងមិនបាច់ដាក់ភ្នែននឹងឆ្ងល់អ្វីទេបងសម្លឹងតទៅទៀតនៅស្ងប់ខ្យល់ស្ងប់របស់បងស្ងប់ទៅនឹងឃើញពន្លឺតាមភ្នែកធ្មេចភ្នែកទៅឃើញពន្លឺនៃអាណាបាននឹងជាពណ៌អ្វីក៏ដោយកុំយកចិត្តទៅដូចថាយើងកុំយកចិត្តទៅខាងពណ៌នឹងច្រើនគ្រាន់តែព្រោះអាណាបាននៃសតិនឹងមាននិមិត្តច្រើនណាស់បងអញ្ចឹងយើងយកតែក្នុងដង្ហើមដែលស្ងប់នឹងតើចេញតក់តក់ដឹងទីទីនឹងឲ្យស្ងប់ទៅតើខ្យល់ល្អិតប៉ុណ្ណាຫມាត់ប៉ុណ្ណាស្ទើដឹងស្ទើមិនដឹងនេះជួបឃើញថាពេលដែលស្ទើមិនដឹងចង់និយាយថាពេលដែលស្ងប់មែនតើរលត់មែនរលត់សតិទៀតខ្យល់នឹងរលត់ຫມាត់ខៃទៅផាត់ដូចជារលត់អស់សង្ខារយ៉ាងបែកធ្លាយទៅអញ្ចឹងមួយសទុះក្រោយមកក៏ដង្ហើមរើឡើងមកវិញណាបងណារើឡើងមកវិញយើងដឹងជាសតិយើងអត់ភ័យទេនៅញ៉ាំងចប់ជានិច្ចនៅក្នុងដង្ហើមចិញ្ចូលនឹងទោះស្ងប់ប៉ុណ្ណាក៏ដោយកុំឲ្យលត់សតិនឹងព្រះអង្គលោកសំដែងនៅក្នុងសិភវិសុទ្ធមគ្គដែលបកប្រែចេញពីបាលីមកហ្នឹងគឺថាការកើតនិងការរលត់នៅកាយសង្ខារនេះការកើតរលត់នេះมันងាយជួបទេណារាប់រយអ្នកហ្នឹងបាន10អ្នកហ្នឹងល្អជាទីបំផុតហើយបានព្រះអង្គព្រះសម្មាសម្ពុទ្ធលោកទ្រុនត្រាស់សម្ដែងថាបុគ្គលដែលចម្រើនរហូតដល់ឃើញការកើតរលត់នៃកាយសង្ខារនេះ
បុគ្គលនោះបើរស់នៅក្នុងការចម្រើនរយៈពេល1ថ្ងៃឬក៏មួយខែក្នុងក្តីព្យាយាមនេះបុគ្គលដែលរស់នៅ100ឆ្នាំឬ200ឆ្នាំមិនស្មើនឹងបុគ្គលដែលបានពាល់ត្រូវនៅសភាវៈធោះកើតរត់បែកធ្លាយនៃកាយសង្ខារនោះទេណាបងណានឹងមួយដែរអញ្ចឹងឲ្យវាចម្រើនឲ្យស្ងប់មែនតើឲ្យតិចស្រេបមែនតើគេហៅថាយើងអូហៅថាផរណាបិតិវាពេញកាយទាំងអស់បាយនឹងវាតិចវាស្រាលដូចចង់ហោះបន្តិចចង់ហើបបន្តិចអីអញ្ចឹងតែចិត្តយើងនៅទំនន់នៅក្នុងសតិចនិចចិត្តនឹងសតិយើងអារម្មណ៍នឹងនៅដឹងជានិចនៅដឹងហើបតក់តក់ទីទីស្ងប់នឹងតាមដានទៅទៀតទៅអញ្ចឹងបើបងចង់ចម្រើននៅកម្មដ្ឋានណាតទៅទៀតបងចម្រើនសាកលោមើលទៅបើសិនជាចម្រើនទៅឧបនិស្ស័យបងមានណាបើឧបនិស្ស័យបងមានពីអតីតមករួមនឹងបច្ចុប្បន្ននេះចម្រើនទៅឃើញហើយឃើញថាចម្រើនកសិនក៏បានចម្រើនអាសប់ក៏បានចម្រើននៅកាយកតាសតិក៏បានតែឲ្យស្គាល់ពីកម្មដ្ឋាន22ដែលខ្ញុំបើកឲ្យឧបាសិកាស្រីមានបានមិនអញ្ចឹងកម្មដ្ឋានដែលមាននិមិត្តជាអារម្មណ៍គឺមានតែ22កម្មដ្ឋានទេណាបងណាចឹងបងយកកម្មដ្ឋានណាមួយទៅចម្រើនដូចជាបាត់ថ្វីដីវាល្មមនឹងចូលបានហើយបងស្ងប់ប៉ុណ្ណឹងព្យាយាមប៉ុណ្ណឹងខ្ញុំឃើញថាបងជាបុគ្គលមួយមានសក្តីព្យាយាមមាំណាស់អញ្ចឹងបងចម្រើនកសិនសាកមើលទៅប្រការចម្រើនកសិននេះបើសិនជាយើងចម្រើនកសិនកើតចម្រើនអាការៈឆាប់កើតណាស់កើតសាំពីចាប់ពីកេសៈកេសាសក់ទៅទឹកមូតនឹងឆាប់កើតព្រោះអីកសិនជាពន្លឺមួយដែលវែកឲ្យយើងបានភ្លឺអាចឆ្លុះបញ្ចាំងចម្រើននៅកម្មដ្ឋានអតីតទៀតរហ័សណាស់ជាងអានឹងនិយាយតាមអបនិស័យទេមិនទូទៅទេណាបងណាអញ្ចឹងបងជាសាកយកបាត់ទៅវិដីមួយទៅចម្រើនទៅតែមុននឹងអង្គុយបរកម្មឲ្យស្ងប់ចិត្តនឹងឲ្យស្ងប់20នាទី10នាទីទៅបងចម្រើនកសិននឹងសាកលោមើលទៅដើម្បីចម្រើននៅកម្មដ្ឋាននានាទៀតហើយកសិននេះគឺបាត់ទៅវិដីឲ្យបោតទឹកតិចចូលភ្លើងវាយកខ្យល់នឹងឲ្យចាំចាយចាំបើយើងចម្រើនដីកើតយកដីនឹងឯងដំបូងគឺយើងបរកម្មនិមិត្តបើមិនចូលនឹងដូចអាហ្នឹងបើនិយាយទៅបងអាចចូលបឋមឈានបានហើយបងក្នុងបឋមឈានបងយកមកសភើដែលខ្ញុំឲ្យជូនតបងហ្នឹងបងពេកមើលទៅក្នុងបឋមឈានណាបងណាក្នុងសភើដែលយើងបងយកពីខ្ញុំទៅមជ្ឈិមវិបស្សនាហ្នឹងបឋមឈានហ្នឹងមានអង្គ5មានវិតកវិចរបិតិសុខៈនិងឯកកតាអញ្ចឹងពេលស្ងប់10នាទីឬ15នាទីយើងចូលបឋមឈាននេះរបៀបបដិបត្តិហ្មងតើចូលរបៀបម៉េចអញ្ចឹងយើងនឹកឃើញថាក្នុងអង្គបឋមឈានមានអង្គ5ហ្នឹងវិតកប្រែមត្រិះរិះវិចរពិចារណាឬហើយបិទេសុខថ្ងៃតែក្នុងការអង្គុយបរិបត្តិហ្នឹងគឺយើងបរកម្មណាសុំបរកម្មនៅនៅកសិនដូចថាបាត់ទៅវិដីមួយដើម្បីយើងមកបរកម្មនិមិត្តអញ្ចឹងបងមិនទិញពាក្យដូចលោកគ្រូជាលោកបកថ្ងៃនោះអញ្ចឹងលេងលោកឧបាសកានោះទៅទិញបរកម្មអញ្ចឹងអត់ទេបរកម្មនឹងពាក្យថាយើងហៅប្រែមកថាហៅនៅឈ្មោះអីមួយគឺដីទឹកភ្លើងខ្យល់អញ្ចឹងអញ្ចឹងបងមើលក្នុងសភើហ្នឹងមកដឹងហើយក្នុងសភើមធ្យមហ្នឹងបងចាប់បរកម្មថាឥឡូវបាត់ទៅវិដីបងនឹករើដីហ្នឹងតែយើងដើរខាងក្រៅពីថ្ងៃឃើញដីរបៀបមិនសបល់ឋាននៃដីហ្នឹងឲ្យហើយទុកក្នុងចិត្តរួចបងរកកន្លែងឲ្យស្អាតស្ងប់ស្ងៀមឆ ாய் ចូលចម្រើនទៅដូចខ្ញុំថាអញ្ចឹងហើយបរកម្មទៅសុំបរកម្មនិមិត្តវិបត្តិទៅវិដីវិតកានត្រេះរិះពីដីហ្នឹងណាណាណែមែនវិតកវិចរៈវិចរៈអន្តិញអញ្ចឹងអត់ត្រូវទេចូលឈានហ្នឹងគឺវិតកានប្រែមកត្រេះរិះត្រេះរិះនៅក្នុងដីដែលទឹកភ្លើងខ្យល់ដែលបងយកមកចម្រើនហ្នឹងបងបងចម្រើនដីបងត្រេះរិះពីដីដីមានសម្បល់យ៉ាងម៉េចដីមានដុកស្មៅទេបើចម្រើនពីទឹកហ្នឹងយើងយកទឹកអី
កើតជាទឹកវាមិនទៀងទេជាងការមានទឹកទន្លេមានទឹកសមុទ្រមានទឹកស្ទឹងអញ្ចឹងណាបងណាហើយចម្រើនកសិនសាកមើលទៅបងបើបានកសិនហ្នឹងបានតែកើតហើយបងចម្រើនអាការៈក៏ឆាប់កើតចម្រើនអសុខក៏ឆាប់កើតដែរព្រោះកសិននេះដែលយើងធ្លាប់ដុតដាមកពីអតីតមកបច្ចុប្បន្នដាក់ទៅជាងកាលយើងមិនអាចថាមិនកើតទេមិនអាចព្រោះនិស័យមានអាចកើតអាចកើតដីទឹកភ្លើងខ្យល់រហូតចម្រើនគ្រប់កសិន10ហ្នឹងឲ្យកើតមួយមួយហ្នឹងបរកម្មនិមិត្តពេលបរកម្មនេះមិនទាន់ច្បាស់ទៅដីនឹងទេបងថាសុំអុបកហនិមិត្តឲ្យឃើញច្បាស់នៅដីនោះឬទឹកភ្លើងខ្យល់ឃីលឿងក្រហមសអីទៅអុបកហនិមិត្តហាក់បីដូចជាចម្លងពីបរកម្មនិមិត្តនឹងយកមកឲ្យចម្លងមកពេលព្រាលព្រាលហ្នឹងណាប៉ាត់ប៉ាត់ទៅវិញដីប៉ាត់ទៅវិញដីប៉ាត់ទៅវិញដីចិត្តនឹងកាន់ទៅសុបទៅសុបទៅសុបទៅព្រៀងព្រៀងព្រៀងមកអត់ទាន់ច្បាស់អញ្ចឹងបងថាសុំអុបកហនិមិត្តឲ្យច្បាស់ព្រោះមិនទាន់ច្បាស់ទេក្នុងបរកម្មអញ្ចឹងយើងចម្លងពីសភាពដែលកើតមកសភាវៈធម៌ដែលកើតមកហ្នឹងយកមកដកអុបកហនិមិត្តឲ្យបរកម្មបន្តទៅទៀតចិត្តបរកម្មប៉ាត់ទៅវិញដីប៉ាត់ទៅវិញហ្នឹងរហូតដល់តែដីនឹងកើតមកជារៀងរើមានដីដុះស្មៅដីតបោកដីភ្នំដីអីអញ្ចឹងមិនទៀងទេដីនឹងគ្រូក៏សម្លឹងមើលដីនឹងទឹកនឹងភ្លើងខ្យល់ដូចខ្ញុំថាអញ្ចឹងទៅរហូតដល់ចិត្តនឹងគេហៅថាធ្លាក់ចូលទៅក្នុងអបណាទៀតណាធ្លាក់សឹកអញ្ចឹងទៅដីនឹងក៏កើតខ្ជាំងអញ្ចឹងមកទៀតដល់កើតខ្ជាំងអញ្ចឹងមកឈប់បរិកម្មពេលដែលមានបតិភិកកម្មិតនឹងកើតបើកើតដីច្បាស់ហើយនៅក្នុងអបកម្មិតនឹងយើងបើកភ្នែកមើលហើយចម្លងខ្ញុំថាថ្មិចមិនក៏កើតបើកកើតថ្មិចក៏នៅឃើញនិមិត្តបើកក៏ឃើញនិមិត្តនឹងបាននេះថាកើតហើយនិមិត្តដែលបងបងបងបរកម្មនឹងកើតនិមិត្តនឹងមកចូលបតិភិកគេមករត់ច្បាស់ទៀតបតិភិកគេនឹងមិននៅក្នុងមโนទ្វាគេថានឹងចិត្តទៅបងណាលែងប្រើនៅក្នុងមโนទ្វាតែម្យ៉ាងគឺអាចពង្រីកពង្រួមនៅក្នុងដីនឹងឲ្យរីកបណ្ណាតាមទំហំនៃចរិតរបស់បងចានេះអញ្ចឹងចរិតរបស់យើងដែលគេហៅថាបើតោសច្ចរិតក្នុងរវងនៃកសិនទាំងអស់នោះតូចត្មមទេនេះមានតោសច្ចរិតមានវិតកចរិតមានពុទ្ធិចរិតជាដើមទៅតាមចរិតរបស់យើងនឹងបរិយដីបរិយភ្លើងបរិយបរិយទឹកខ្យល់នឹងអីឲ្យកើតឡើងអញ្ចឹងទៅបានន័យថាកើតហើយក្នុងបតិភិកកម្មនឹងហើយឈប់បរកម្មពេលណាច្បាស់ហើយប្រឡេកបរកម្មចោលយកចិត្តមនោទ្វានសម្លឹងមុខយកទៅនិមិត្តនោះបានដើម្បីយកនិមិត្តនោះមកទុកចម្រើនថ្ងៃក្រោយទៀតគេហៅថាបតិកូលភាកណែកើតកើតនៅក្នុងហ្នឹងនាងខ្ញុំកាលណាចង់សម្ដែងពីកសិនហ្នឹងលំអិតដើម្បីឲ្យក្នុងបឋមឈានហ្នឹងឲ្យញាតញោមខ្លះឲ្យបានត្រឹមបឋមឈានឧបចារៈក៏យកអបនាគរិតទៅល្អទៀតទៀតព្រោះគ្មានបកគលណាសូវបានចម្រើនចូលឈានទេព្រោះអត់យល់ពីឈានមិនមែនដូចលោកគ្រូជាលោកអញ្ចឹងថាអបាសកាមួយលេងពុយយកទៅបន្ទិញបរកម្មនិមិត្តបរកម្មនិមិត្តហ្នឹងមានកើតអីណែក្នុងបរកម្មហ្នឹងយើងយកតែក្នុងនៃបរកម្មគឺហៅរបស់ហ្នឹងឲ្យកើតអុបកនិមិត្តហ្នឹងគឺបងកាន់តែកើតមកចាំច្បាស់ហើយដល់បតិភិកនិមិត្តហ្នឹងគឺដីទឹកភ្លើងខ្យល់ពុតប្រកាសអញ្ចឹងមែនបើពុតប្រកាសឲ្យធ្វើយ៉ាងម៉េចបរិយបានបរួមបានទេដីហ្នឹងបើបរិយក៏ឲ្យរីកទៅសូមរួមវិញក៏រួមមកឲ្យរីកធំរួមតូចតាមចរិតរៀងខ្លួនអញ្ចឹងទៅហោហាយអញ្ចឹងទៅបងណាក្នុងកសិន10សាកលោមើលទៅបងចម្រើនកសិនហ្នឹងឲ្យមានការឆ្ងល់សួរខ្ញុំអាទិត្យក្រោយទៀតនេះប៉ណ្ណេះចោះដើម្បីទៅទទួលមានទេមានខមមិនមកទេទៀតបើអត់អត់តាន់មានទេបើអត់តាន់មានខ្ញុំសម្ដែងទៅទៀតព្រោះថាសំខាន់បំផុតបើយើងស្ងប់ហើយយើងត្រូវរៀនចូលបឋមឈាននេះបឋមឈាននេះសំខាន់ណាស់ជាជើងបាត់របស់វិបស្សនាឈានទាំងអស់នេះដែលព្រះពុទ្ធធ្លាប់សម្ដែងថាក្នុងឈានណា
ក្នុងឈាននីមួយៗពីបឋមឈានទុតិយឈានតតយឈានចតុតឈានបញ្ញមឈាននេះឈាននេះកម្របុគ្គលដែលបានធ្វើកើតណាស់វាក្រទៀតណាថាហៅថាបុគ្គលដែលទន្ធាបញ្ញាបុគ្គលបុគ្គលខ្ចីតំកសាននៅក្នុងបច្ចុប្បន្ននេះក៏មិនងាយកើតដែរចាំងាយកើតទេចឹងបុគ្គលដែលមានឧបនិស្ស័យពីអតីតព្រមនឹងបច្ចុប្បន្ននឹងផងឆាប់កើតរហ័នណាទៀតណាឆាប់កើតជាទីបំផុតហៅដីកើតដីហៅភ្លើងកើតភ្លើងហៅខ្យល់កើតខ្យល់ប៉ុន្តែគាត់អត់ចេះដឹងតែចូលឈាននឹងរបៀបម៉េចចឹងយើងនិយាយទៅបឋមឈានសិនបានហើយมันអាចយកទៅឈានលើទៀតទេនិយាយទៅបឋមឈានអស្ទត់ជំនាញក្នុងវិស័យទាំង5នៅក្នុងសភើមធ្យមមានវិស័យទាំង5ក្នុងនោះទៀតឈានក៏នៅក្នុងនោះហើយក្នុងការចូលឈាននេះដែលយើងបរកម្មពីអសពក្តីពីសក់ក្តីរហូតដល់កសិនក្តីហ្នឹងគឺពេលដែលយើងបរកម្មហ្នឹងឥតមានចិត្តនឹងងាករេទៅក្រៅទេបើសក់ឲ្យប្រកាសជាសក់រោមឲ្យប្រកាសជារោមណាបងដីឲ្យប្រកាសជាដីឲ្យនៅក្នុងបាត់ទៅដីបាត់ទៅដីហ្នឹងទៅលុះត្រាតែឃើញច្បាស់ដោយខ្ញុំបានសម្ដែងបាញ់មិញអញ្ចឹងបងចម្រើនកសិនសាកមើលទៅចនុកសនុកបោចម្រើនកសិនកើតហើយចម្រើនអសពឬក៏អក្រសម្ពីអីក្នុងកាយកត្តាសតិលះជាទីបំផុតព្រោះបងបានស្ងប់ច្រើនមកហើយច្រើនឆ្នាំមកហើយអញ្ចឹងចូលបឋមឈានណាបងរៀនចូលបឋមឈានដូចខ្ញុំថាសភើមសៀមនឹងមានហើយទៀតណាបឋមឈានហ្នឹងក៏មាន5ចំណែកគូបរិបៈនឹងបឋមឈានក៏មាន5គឺនិវរធទាំង5ហ្នឹងឯងពេលណាយោគីវិចរណាបានចម្រើនបឋមឈានបានត្រឹមឧបចារៈក៏អាចក្របសង្កត់និវរធទាំង5ហ្នឹងមិនឲ្យកើតឡើងបានទេក្នុងពេលដែលយើងចូលឈាន2ម៉ោង3ម៉ោង1ម៉ោងអីហ្នឹងល្អជាទីបំផុតចង់បង្កើតឲ្យរៀនចូលឈាននេះឲ្យបានច្រើនគ្រប់គ្នាគ្រប់យោគីវិចរទាំងអស់ព្រោះថាអ្នកខ្ញុំធ្លាប់ទៅប្រទេសភូមាទៅប្រទេសដែលគេបដិបត្តិហ្នឹងទីណាឃើញថាគេចម្រើនឈានគ្រប់គ្រប់ទាំងព្រះភិក្ខុទាំងភិក្ខុសាមណេរីមិនមានភិក្ខុណីទេមានតែសាមណេរីទេចម្រើនបឋមឈានហ្នឹងតែម្ដងនេះណាហើយនៅក្នុងព្រះវិហារធរក៏គេឲ្យចម្រើនច្រើនដែរព្រោះដើម្បីឲ្យយើងទប់ទល់នឹងក្លេសនឹងក្តីព្យាបាទរកគួនណាទេណាព្រោះសម័យនេះរកគួនព្យាបាទច្រើនណាស់អញ្ចឹងញាតិញោមចម្រើនទៅក្នុងព្រះវិហារធរទាំង3ក៏បានដែរចាប់យកពីមេត្តាករណាមុទិតាទៅក្នុងសភុនឹងមានទាំងអស់បងវែងមើលទៅហើយឆ្ងល់ត្រង់ណាទេទូរស័ព្ទសួរតាមទូរស័ព្ទដៃក៏បានចូលក្នុងពពវិទ្យុក៏បានដែរញាតិខ្ញុំប្រកាសណានឹងបកស្រាយឲ្យបងបងអបាសិកាឬក៏អសក់នឹងបានស្គាល់ពីឈានច្បាស់ថាមិនមែនគ្រាន់តែឈាននឹងក្នុងសភើក្នុងបៃដកទេប្រកាសជាមានបឋមឈានឧបចារៈនិងអបនាពិតប្រកាសប្រកាសជាមានទុតិយឈានតតយឈានចតតឈានពិតប្រកាសណានាងខ្ញុំកណ្ណានឹងបណ្ឌបត្តិ23ឆ្នាំហើយក្នុងឈាននឹងទេណាគ្រាន់ថាយើងជាមនុស្សដែលបុតិជនមិនមែនអរិយៈអញ្ចឹងចិត្តយើងនឹងគ្រាន់តែវាស្ដើងកិលេសដល់ពេលយើងចម្រើនឈានទៅវាអ្វីអ្វីវាកើតឡើងទៅវាស្ដៅនឹងការនេះដោយលោកធម៌ទាំង8ដែលបងបានថាបច្ចានាក្នុងលោកធម៌ទាំង8លៀមមានលៀបអត់លៀបមានយូអត់យំត្រូវហើយព្រោះអីលោកធម៌ទាំង8នេះព្រះភិក្ខុក្តីព្រះសាមណេរក្តីកុហកក្តីតាមានជាប់ជំពាក់នឹងលោកធម៌ទាំង8ហើយញាប់ញ័រហើយដល់តែញាប់ញ័រកន្ត្រាក់ហើយចិត្តនឹងបើឈានត្រូវការសិលបរិសុទ្ធជាទីបំផុតនេះត្រូវការសិលបរិសុទ្ធណាស់ដើម្បីចូលឈាននឹងទៅឆាប់កើតហើយបើសិលបពិសប្រព្រឹត្តសិលធ្លាយធ្លុះដល់ចូលមកកើតទៅថាឈានបានទៅក្នុងណែទិសដីតែមិនព្រមរៀនចូលបឋមឈាននឹងឲ្យបានច្បាស់ថាតើឈាននឹងមានពិតប្រកបទេអភិញ្ញានឹងមានពិតប្រកបដែរមានប្រកបជាមានបើបដិបត្តិទៀត
នឹងគ្រាន់ថាញាតិញោមទៅតស៊ូបន្តទៅទៀតហើយចម្រើនចាប់ចម្រើនឈានទៅឲ្យខាតឲ្យខាតបើខាតប្រពុតមិនមានពុទ្ធិការនៅក្នុងបត្រៃបិដកទេទេណាបាទបាទឥឡូវនេះភូមិដូចជាព្រះអង្គម្ចាស់គ្រូលោកមុនទៅនឹងគេនេះភពកន្លែងនឹងកន្លែងហោបនឹងគេរៀនតែឈាននេះនេះអស់ចាឈាននឹងហើយយើងនៅប្រទេសកម្ពុជាជួបចិត្តមានការប្រមាថមិនដឹងចូលតាមណាឈានមិនដឹងចូលធ្វើម៉េចព្រោះថាមិនស្ដាប់ហើយក៏មិនមានអ្នកណាបានឆ្ងល់ដូចបាសកាមួយមួយចឹងដែរនេះខ្ញុំចង់ប្រហាត់ពីឈាននឹងឲ្យបានច្បាស់ដើម្បីឲ្យប្រទេសខ្មែរយើងនឹងមានទលភាពមួយដូចជាប្រទេសដទៃដែរតែយើងបានគោរពក្នុងកពីបត្រៃដាក់ពុទ្ធិកានឹងមិនខុសទេទៀតណានឹងប៉ុណ្ណឹងចោះបងឥឡូវបងចម្រើនកសិនសាកមើលទៅដូចខ្ញុំបានសម្ដែងចឹងហើយមានសំណួរមកទៀតទៀតប៉ប៉លោកយាយគ្រូអត់មានទេប៉ហ្នឹងហើយក៏សូមអរគុណប៉សម្រាប់លោកយាយគ្រូដែលបានអញ្ជើញបកស្រាយនៅសំណួរដែលញាតិញោមពុទ្ធបរិស័ទវាបានសាកសួរមកក្នុងកម្មវិធីប៉ហើយហើយយើងឃើញថាមាន2សំណួរមាន2រូបដែលអញ្ជើញទេចូលមកប៉ុណ្្នឹងឯងគឺទី1គឺឧបាសិកាស្រីមាសទី2ឧបាសិកាឆោតទៅនៅភ្នំពេញដែរនៅភ្នំពេញដូចគ្នាប៉ុណ្្នឹងឯងល្អណាស់ញាតិញោមដែលបានសិក្សាប្រធមសមាធិប៉ុហើយបើតាមស្ដាប់មកឧបាសិកាឆោតហ្នឹងមកបដិបត្តិនៅពុទ្ធមណ្ឌលផ្ទាល់រឿយរឿយទៀតអត់ដែលខានទេហ្នឹងហើយវគ្គវគ្គវិបស្សនាវគ្គខ្លីបងប្អូននៅក្នុងពុទ្ធមណ្ឌលវិបស្សនាទុរៈយើងហ្នឹងគឺថាក្នុងមួយខែម្ដងគឺនឹងមានការបើកសិក្សាវិបស្សនាវគ្គខ្លីបងហើយយើងសិក្សាហ្នឹងរយៈពេលចំនួន7ថ្ងៃញាតិញោមណាគឺចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី7បងនឹងហើយអញ្ចឹងញាតិញោមដែលបានមករៀនហ្នឹងគឺគាត់ដឹងហើយបងណាដូចយកឧបាសិកាឆោតអីហ្នឹងគាត់បានយល់ច្រើនគាត់បានយល់ច្រើនហើយមានចម្ងល់អីហ្នឹងក៏សាកសួរទៅនៅព្រះអង្គគ្រូដែលជាអ្នកដឹកនាំនៅក្នុងការបង្រៀនវិបស្សនាវគ្គខ្លីបងហើយក៏មានចម្ងល់អីចឹងទៅក៏សួរនៅក្នុងប៉ុស្តិ៍វិទ្យុចឹងទៅបងហ្នឹងហើយញាតិញោមណានឹងញាតិញោមវិទ្យុរបស់យើងនេះគឺគោលបំណងរបស់យើងប៉ុណ្ណាគឺយើងចង់ផ្សព្វផ្សាយប៉ុណ្ណានៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលជាអង្គម្ចាស់ហ្នឹងគឺថាឲ្យញាតិញោមពុទ្ធបរិស័ទគ្រប់រូបហ្នឹងឲ្យបានស្គាល់ហើយមិនត្រឹមតែស្គាល់ទេឲ្យបានបដិបត្តិផ្ទាល់ទៀតណាដូចលោកយាយគ្រូលើកឡើងហ្នឹងថាណាឲ្យបានចិត្តស្ងប់ណាមានបឋមឈានអីចឹងទៅប៉ុណ្្នឹងហើយញាតិញោមកណាហ្នឹងហើយញាតិញោមណាព្រោះតាមរយៈវិទ្យុគឺឮបានឆ្ងាយហ្នឹងហើយហើយតាមបណ្ដាញសង្គម Facebook ទៀតបើឥឡូវនេះគឺយើង live តាម Facebook របស់ខ្ញុំកណាអាត្មាភាពហ្នឹងក៏មានរបស់លោកយាយគ្រូហ្នឹងក៏មានណារបស់ពុទ្ធមណ្ឌលវិទ្យុពុទ្ធមណ្ឌលហ្នឹងក៏មានអញ្ចឹងញាតិញោមដែលបានស្ដាប់តាមវិទ្យុហ្នឹងក៏បានស្ដាប់ទៅញាតិញោមដែលបានស្ដាប់តាម Facebook page នឹងក៏ស្ដាប់ទៅហើយរៀនអនុវត្តចឹងទៅបើដើម្បីកើតជាប្រយោជន៍បើណាព្រោះថាប្រយោជន៍នេះមិនមែនបានទៅលើអ្នកណាទេបើអ្នកណាធ្វើអ្នកនងបានហើយបើណាណាការធ្វើបុណ្យធ្វើកុសលការបដិបត្តិនៅព្រះធម៌នេះអ្នកណាធ្វើអ្នកនងបានហើយអ្នកណាសាងកម្មណាអ្នកនឹងទទួលបាននូវផលកម្មនោះហើយហើយអំពើកម្មហ្នឹងគឺមាន2លោកយាយគ្រូអំពើកម្មជាកុសលនិងអំពើកម្មជាអកុសលញាតិញោមណាតែញាតិញោមសាងកម្មជាកុសលអាហ្នឹងនឹងទទួលបានបុណ្យកុសលហើយតែញាតិញោមសាងកម្មជាអកុសលអាហ្នឹងទទួលបានផលបាបហើយ
ញាតិញោមណាថ្ងៃហើយកម្មជាកុសលញាតិញោមណាកម្មជាកុសលគឺរមែងឲ្យសัตว์លោកនឹងទទួលបានសេចក្តីសុខសេចក្តីចម្រើនព្រោះទាំងក្នុងពេលបច្ចុប្បន្ននេះផងនិងទាំងពេលប្រលោកផងព្រោះហើយកម្មជាអកុសលហ្នឹងគឺថានឹងធ្វើឲ្យញាតិញោមនឹងទទួលបាននូវសេចក្តីទុក្ខទោសនៅក្នុងពេលបច្ចុប្បន្នផងនឹងនៅក្នុងប្រលោកនេះផងណាអញ្ចឹងបានជាអ្នកប្រធមរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់គឺព្រះអង្គសម្ដែងមកនឹងគឺថាឲ្យសត្វលោកទាំងអស់នឹងគឺថាវាបងនៅអំពើកម្មជាអកុសលព្រោះហើយមកអនុវត្តមកបដិបត្តិនៅអំពើកម្មជាកុសលវិញញាតិញោមនឹងហើយញាតិញោមដែលជាអ្នករស់នៅក្នុងប្រទេសកម្ពុជានេះគឺពិតជាសំណាងហើយបើណាព្រោះថាយើងជាប្រទេសដែលកាន់ព្រះពុទ្ធសាសនាលោកយាយគ្រូណាញាតិញោមព្រោះឥឡូវនេះប្រធមនៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នឹងក៏ផ្សព្វផ្សាយយ៉ាងច្រើនសន្ធឹកសន្ធាប់ព្រោះដោយមានព្រះអង្គគ្រូដែលជាប្រធមមេចាជាធម្មមេចាដែលបានសិក្សាអំពីពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធបើហើយបានចេះចាំនៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធនឹងហើយក៏បានយកមកផ្សព្វផ្សាយយកមកបញ្យលយកមកណែនាំញាតិញោមឲ្យញាតិញោមបានដឹងថាអំពើអីទៅដែលគួរធ្វើហើយអំពើអ្វីទៅដែលមិនគួរធ្វើបើអញ្ចឹងគឺញាតិញោមយើងគួរតែសប្បាយចិត្តចំពោះជីវិតរបស់យើងពេលបច្ចុប្បន្ននេះដែលយើងបានរស់នៅក្នុងប្រទេសកម្ពុជាគឺប្រទេសដ៏សមគួរណាគឺប្រទេសដែលមានព្រះពុទ្ធសាសនាបាទណាអញ្ចឹងគឺយើងត្រូវក្តោបយកឱកាសនេះឲ្យបានលោកយាយគ្រូណាព្រោះយើងបានតន់នៅពុទ្ធសាសនាហើយគឺយើងត្រូវក្តោបយកនៅឱកាសចង់និយាយថាក្រេបជញ្ជក់យកនៅប្រធរនេះឲ្យបានច្រើនណាញាតិញោមក្រេបជញ្ជក់យកនៅប្រធរនេះឲ្យបានច្រើនទាំងការស្ដាប់ធម៌ទាំងការបរិច្ចាគទានទាំងការចម្រើនសមាធិបើមានឱកាសអាចចម្រើនវិបស្សនាទៀតនឹងគឺញាតិញោមត្រូវចម្រើនវិបស្សនាប៉ុន្តែដើម្បីក្តោបយកនៅបុណ្យកុសលនឹងឲ្យបានច្រើនណាដែលជាទ្រព្យសម្បត្តិដែលគ្មានបុគ្គលណាលួចយកទៅបានទេណាទ្រព្យសម្បត្តិហ្នឹងគេហៅថាអរិយទ្រព្យណាទ្រព្យដ៏ប្រសើរញាតិញោមណាទ្រព្យនៅក្នុងលោកនេះមានមាសប្រាក់ពេជ្រកែវកងវិទូសូរការដីស្រែចម្ការច្បារដំណាំផ្ទះសំបែងអីគ្រប់សពហ្នឹងអាហ្នឹងគេហៅថាទ្រព្យសម្បត្តិតែប៉ុន្តែទ្រព្យសម្បត្តិនេះគេហៅថាទ្រព្យសម្បត្តិតែនៅក្នុងលោកនេះទេទ្រព្យសម្បត្តិនេះក៏អាចវិនិច្ឆ័យទៅបានដែរញាតិញោមវាកើតឡើងហើយវាអាចវិនិច្ឆ័យទៅដោយការគេលួចអីចឹងទៅណាវិនិច្ឆ័យដោយភ្លើងឆេះអីចឹងទៅណាវិនិច្ឆ័យដោយទឹកចំនួនខ្យល់ព្យុះមកបក់បោកបែកខ្ចាត់ខ្ចាយអីចឹងទៅបើអាហ្នឹងគេហៅថាទ្រព្យសម្បត្តិនៅក្នុងលោកនេះគឺជាទ្រព្យសម្បត្តិមួយដែលមិនទៀងតែគឺអាចបាត់បង់ទៅវិញដោយហេតុដោយប្រការណានេះមួយអញ្ចឹងទ្រព្យសម្បត្តិនេះគឺជាទ្រព្យសម្បត្តិមួយដែលឧបត្ថម្ភយើងតែនៅក្នុងពេលបច្ចុប្បន្ននេះទេតែมันអាចដើម្បីយកទៅតាមនៅក្នុងប្រលោកនេះបានទេដូច្នេះហើយបាននៅក្នុងព្រះពុទ្ធសាសនានេះព្រះអង្គសម្ដែងថាអរិយទ្រព្យណាគឺជាទ្រព្យដ៏ប្រសើរជាងទ្រព្យសម្បត្តិនៅក្នុងលោកនេះណាអរិយទ្រព្យនោះគឺមានការបំពេញនៅសេចក្តីល្អផ្សេងផ្សេងនឹងឯងគឺរមែងតាមយើងតាមបុគ្គលដែលអ្នកធ្វ
ើហ្នឹងណារមែងយកទៅចាយវាយនៅក្នុងអនាគតតោះញាតិញោមណារមែងតាមយើងដើម្បីជាស្បៀងសម្រាប់យើងនៅក្នុងអនាគតទៅជាតិមុខជាតិមុខទៀតចឹងទៅណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់កណាត្រូវជាអ្នកដែរណាក្តោបឱកាសមាសក្តោបឱកាសប្រាក់នេះណាបំពេញនៅបុណ្យកុសលដើម្បីកប់ទុកនៅក្នុងពុទ្ធសាសនាដែលជាទ្រព្យមួយដែលមិនអាចបុគ្គលណាលួចយកទៅបានទេបងហ្នឹងហើយញាតិញោមអញ្ចឹងខ្ញុំកណាអាត្មាភាពគ្រាន់តែចូលរួមជាមួយនឹងលោកយាយគ្រូពាក់ព័ន្ធជាមួយនឹងញាតិញោមពុទ្ធបរិស័ទដែលបានប្រណិប័តនៅប្រធាននេះគឺល្អណាស់បងហ្នឹងហើយបានស្ដាប់ហើយបានបដិបត្តិធ្វើរឿយរឿយអញ្ចឹងទៅបងពេលណាដែលអាចធ្វើបានក៏ធ្វើទៅពេលណាដែលយើងមិនអាចធ្វើបានទេក៏ទៅតាមនឹងទៅបងណាព្រោះថាញាតិញោមគឺជាអ្នកដែលគ្រប់គ្រងផ្ទះអញ្ចឹងហើយក៏ត្រូវមានពេលវេលាសម្រាប់រកស៊ីអីអញ្ចឹងទៅដើម្បីចិញ្ចឹមគ្រួសារអីចឹងទៅប៉ុន្តែយើងក៏មានពេលវេលាសម្រាប់បំពេញបុណ្យបំពេញកុសលចឹងដែរបងហ្នឹងហើយកណាសូមអរគុណណាស់សម្រាប់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបបងណាដែលបានស្ដាប់ប្រធរហើយបានអនុវត្តតាមនៅប្រធរដែលយើងផ្សព្វផ្សាយចេញពីពុទ្ធមណ្ឌលនេះបងដូច្នេះក៏ចូលរួមប៉ុណ្ណេះទៅចោះណាដោយសារតែម៉ោងពេលនៃកម្មវិធីយើងបានឈានចូលមកដល់ទីបញ្ចប់ហើយហើយយើងក៏សូមបញ្ចប់នៅក្នុងកម្មវិធីញាតិញោមណាហើយមុនបញ្ចប់នៅក្នុងកម្មវិធីក៏សូមខន្តីអភ័យទោសនូវរាល់កំហុសឆ្គងទាំងអស់ដែលកើតឡើងអំពីការសម្ដែងប្រធរក៏ដូចជាការលើកយកនៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់សម្ដែងទៅហើយក្រែងកប់ជូនជាមានការលើកលួខ្វះខាតដោយត្រង់ចំណុចឯណានេះមួយដោយអចេតនាក៏សូមព្រះករណាម្ចាស់ញាតិញោមពុទ្ធបរិស័ទខន្តីអភ័យទោសដល់ខ្ញុំកណាអាត្មាភាពក៏ដូចជាលោកយាយគ្រូម្យ៉ាងទៀតសូមលើកបុណ្យកុសលដែលកើតឡើងអំពីធម្មទាននេះឧទ្ទិសប្រគេនដល់ប្រសពអង្គគ្រូព្រះធម្មវិបស្សនាសម្បុនធឿនកេតុធម្មោប្រសពបទមិជាគ្រប់ព្រះអង្គដែលបានអនិច្ចធម៌ទៅហើយសូមប្រសពទាំងអស់នោះទទួលទៅដោយអរអនុមោទនានូវបុណ្យកុសលដែលកើតឡើងអំពីធម្មទាននេះសូមប្រគេនបុណ្យកុសលដល់ព្រះអង្គគ្រូគ្រប់ព្រះអង្គព្រះធេរានុធេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រសិទ្ធគ្រប់គ្រូទាំងអស់ហើយសូមឲ្យបានសម្រេចបុណ្យកុសលអស្មាសមានឹងខ្ញុំកណាអាត្មាភាពរួមជាមួយនឹងលោកជ័យគ្រូកំបីអខានឡើយកណាដោយសារតែម៉ោងពេលនៃកម្មវិធីបានឈានចូលមកដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំកណាអាត្មាភាពប្រធមវិចារនិវណៈលោកជ័យគ្រូធម្មចារហេងវីក៏សូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា សេចក្តីប្រគៀននឹងជូនដំណឹងពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាសូមប្រគៀននឹងជម្រាបជូនដំណឹងដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គសីលវ័នសីលវតីឧបាសកឧបាសិកាទាយកទាយិកាញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រាបព័ត៌មានថាពុទ្ធមណ្ឌលវិបស្សនាធរៈមានបវៈអប់រំខ្លីសមថវិបស្សនារយៈពេល7ថ្ងៃគឺចាប់ផ្ដើមរៀងរាល់ដើមខែនីមួយនីមួយចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7នេះតទៅអាស្រ័យហេតុដូចបានប្រគៀននឹងជម្រាបជូនដំណឹងខាងលើនេះបាទព្រះថេរានុថេរៈគ្រប់ព្រះអង្គសីលវ័នសីលវតីឧបាសកឧបាសិកាទាយកទាយិកាញាតិញោមពុទ្ធបរិស័ទទាំងអស់មានបំណងចង់បដិបត្តិឬជួយឧបត្ថម្ភកម្មវិធីនេះសូមស្វាគមន៍ដោយសោមនស្សរីករាយកម្មវិធីបដិបត្តិអប់រំចាត់ផ្នែកសមថវិបស្សនាវគ្គខ្លីដើម្បីទទួលបានព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់ពុទ្ធមណ្ឌលតាមអាស័យដ្ឋានដោយខាងក្រុមនេះ
លេខទូរស័ព្ទទំនាក់ទំនង017 42 54 52 088 78 95 999 081 73 23 69 087 76 05 79អាសយដ្ឋានពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាឃុំផ្សារដែកស្រុកពញលឺខេត្តកណ្ដាលប្រទេសកម្ពុជា website dvdcc.org youtube ពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជា email vipassanathurabodhicenter@gmail.com សូមអរព្រគុណនិងអរគុណខ្ញុំប្រកាសណាលោកយាយសាវតៃសំកងសូមក្រាបថ្វាយបង្គំសម្តេចសង្ឃទាំងពីរគណៈនិងព្រះមេគរនុគុណនិងធម្មជាទាំងអស់ជាទីសក្ការៈថ្ងៃនាមពុទ្ធបរិស័ទជួមសៃប្រធัวមានដូចរីនាមខាងក្រោមសៃលវតីជួនបុផាព្រមទាំងបតសៃប្រធัว6មន្រៀលលោកឡាអ្នកស្រីនៃព្រមទាំងបតនៅប៉ោយប៉ែតសៃប្រធัว5000រៀលលោកអានសំអាខ្ញុំប្រកាសណាលោកយាយសាវតៃសំកងសូមក្រាបថ្វាយបង្គំសម្តេចសង្ឃនាមពុទ្ធបរិស័ទជួមសៃប្រធัวមានដូចរីនាមខាងក្រោមខឿនជៀនភូមិបឹងផ្សាយប្រធัว2000រៀលយាយយ៉ាព្រមទាំងបុតភូមិបឹងផ្សាយប្រធัว2000រៀលលោកស្រីរ៉ែនស្វាមីនឹងបុតភូមិសេរីផ្សាយប្រធัว2000រៀលលោកស្រីសុងយ៉ានព្រមទាំងស្វាមីភូមិតាំងក្រូចផ្សាយប្រធัว2000រៀលនិមសួតព្រមទាំងបុតភូមិសេរីផ្សាយប្រធัว2000រៀលយាយវ៉នភូមិវាលផ្សាយប្រធัว1000រៀលស៊ីតាព្រមទាំងស្វាមីនឹងបុតភូមិសេរីផ្សាយប្រធัว5000រៀលលោកស្រីរ៉នព្រមទាំងបុតភូមិសេរីផ្សាយប្រធัว1000រៀលអូបាសកលុចពេជ្រអូបូបាសិកាឈូអ៊ីតាំងក្រូចផ្សាយប្រធัว2000រៀលសៃលវតីតាំងនិញផ្សាយប្រធัว2000រៀលអូបាសកតុនធឿនកំពង់ចាមផ្សាយប្រធัว10000រៀលព្រះសង្ឃអាពាត1000រៀលលោកខឿនធឿនកំពង់ចាមផ្សាយប្រធัว2000រៀលព្រះសង្ឃអាពាត500រៀលអូបាសិកាតាំងអេងលៀងភ្នំពេញផ្សាយប្រធัว2000រៀលព្រះសង្ឃអាពាត2000រៀលអូបាសិកាធីកានធូថាភ្នំពេញផ្សាយប្រធัว3000រៀលព្រះសង្ឃអាពាត3000រៀលភិក្ខុសវណ្ណានិងភិក្ខុណារឿនកម្ពុជាក្រោមផ្សាយប្រធัว30000រៀលព្រះសង្ឃអាពាត10000រៀលលោកលឹមសៅភ្នំពេញផ្សាយប្រធัว5000រៀលព្រះសង្ឃអាពាត2000រៀលអូបាសិកាសថាចនៅភ្នំផ្សាយប្រធัว5000រៀលអ្នកស្រីសុខឿនចាក់ទទឹះផ្សាយប្រធัว2000រៀលយុវជនសំសុផារីភ្នំពេញផ្សាយប្រធัว5000រៀលលោកប៉តរិនជាភរិយានឹងបុតភ្នំពេញផ្សាយប្រធัว5000រៀលលោករដ្ឋាអ្នកស្រីសេដ្ឋាភ្នំពេញផ្សាយប្រធัว4000រៀលអ្នកស្រីហៀងសាវ៉េកំពង់ឈើទាលផ្សាយប្រធัว5000រៀលលោកស្រីដើមគ្រឹះឈើទាលផ្សាយប្រធัว2000រៀលអ្នកស្រីបេវើតភូមិឈើទាលផ្សាយប្រធัว5000រៀលយឹមស៊ីណេតកំពង់ចាមផ្សាយប្រធัว5000រៀលសៃលវតីខិននៅអញ្ចាងរូងផ្សាយប្រធัว2000រៀលលោកផិនសុភារីផ្សាយប្រធัว3000រៀលហេងផល្លាភ្នំពេញផ្សាយប្រធัว20ដុល្លារសាមណេរផនផល្លាផ្សាយប្រធัว20000រៀលនីនឿនផ្សាយប្រធัว14000រៀលអូបាសកអូបាសិកាហុងមឿងឈុនសរុនផ្សាយប្រធัว25ដុល្លារសាមណេរផនផល្លាផ្សាយប្រធัว20000រៀលសាមណេរនីនឿនផ្សាយប្រធัว14000រៀលអូបាសកឈឹមហុកហៀងអូបាសិកាយិនមួយឡាងអូបាសិកាឈុនសរុនផ្សាយប្រធัว25ដុល្លារអូបាសិកាខុយខៀនផ្សាយប្រធัว8000រៀលអូបាសិកាតានអនុរានិងហុងនាងផ្សាយប្រធัว15000រៀលអូបាសិកា
ាខុនយ៉ងផ្សាយប្រធัว2000រៀលអូបាសិកាពេងទីផ្សាយប្រធัว1000រៀលអូបាសិកាអេងផ្សាយប្រធัว9000រៀលអូបាសិកាសុផានីផ្សាយប្រធัว10000រៀលអូបាសិកាអឺតផ្សាយប្រធัว10000រៀលក្រុមអូបាសិកាសុសសមិទ្ធព្រមទាំងកូនចៅផ្សាយប្រធัว2